តែបងនេះគឺជាទូចំនួន364ពងណាបាទ300 264ពងអញ្ចឹងទូនេះគឺបងកំងឲ្យជាមួយថ្ងៃមុនឡើយធ្វើហើយឥឡូវយើងកំពុងតេស្តឲ្យបងណាបាទដើម្បីចង់ដឹងកម្ដៅខាងក្នុងនិងសំណើមខាងក្នុងវាប្រែប្រួលមិនក្នុងទូបាទអញ្ចឹងខ្ញុំសូមប្រាប់បងពីពីប្រាប់ប្រាស់បន្តិចណាបាទអញ្ចឹងបងខាងលើនេះគឺជាប្រព័ន្ធទឹកអូតូធុងទឹកបាទធុងទឹកអញ្ចឹងធុងទឹកហ្នឹងគឺយើងចាក់ទៅគឺវាហូរតាមសយោមកក្រោមមកក្រោមវាប៉ះទៅនឹងអាធុងទឹកមួយទៀតនៅខាងក្នុងហើយធុងទឹកទៀតគឺខ្ញុំសេរីនីវ៉ូទឹកពងហើយអញ្ចឹងយើងចង់បាននីវ៉ូទឹកកម្រិតណាកម្រិតណាគឺយើងសេរីតាមហ្នឹងណាបាទសេរីឲ្យអស់ហើយអញ្ចឹងដល់ពេលដែលវាហូរទៅនីវ៉ូទឹកយើងកម្រិតបានតំណាគឺពងវាផ្ដាច់ផ្ដាច់ទឹកនេះហូរហើយអញ្ចឹងទឹកនេះរក្សានៅដែរប៉ុន្តែបងត្រូវបន្ថែមទឹកទៀតណាដើម្បីយើងទៅណាឆ្ងាយមួយថ្ងៃពីរថ្ងៃអីគឺយើងមិនខ្វល់រឿងទូអស់ទឹកណាបាទអញ្ចឹងពេលខែក្តៅខែក្តៅយើងប្រើដុំសំណើមអញ្ចឹងនៅពេលខ្វះសំណើមគឺវាត្រូវការបាញ់ហើយបាញ់ចំហាយអញ្ចឹងវាហូតខ្លះទឹកណាអញ្ចឹងវាត្រូវការប្រើហ្នឹងខែប្រាំងគឺសំខាន់ណាស់គឺបើយើងអត់ប្រើប្រព័ន្ធទឹកអូតូទេគឺធ្វើឲ្យអស់រីងទឹករីងទឹកគឺវាប៉ះពាល់នឹងដុំសំណើមនិងប៉ះពាល់ដល់ពងមាន់ដែលត្រូវការសំណើមតែអត់សំណើមណាបាទបើអញ្ចឹងឲ្យទូនេះដែរគឺខ្ញុំប្រើក្បាល XM18D បាទក្បាលល្អបាទក្បាលល្អអញ្ចឹងនេះគឺជាកម្ដៅដែលវាប្រើប្រងទូនេះសំណើមប្រើប្រងទូហើយនេះគឺជាកម្ដៅដែលយើងកំណត់យើងចង់បានហើយនេះគឺជាតង់សំណើមដែលយើងចង់បានដែរណាបាទអញ្ចឹងយើងសេរីឲ្យអស់ហើយអញ្ចឹងមកឆ្ងល់អីស៊ូបាទបាទចឹងនេះទូទៅខាងក្រៅអញ្ចឹងខ្ញុំសូមបញ្ជាក់ថែមទៀតបើសិនជាបងប្អូនណាដែលចង់បានទូភ្ញាស់ពងមាន់ដែលមានគុណភាពល្អអាចយកចការបានអាចភ្ញាស់បាន85ទៅ95%អាចកំងខ្ញុំបានទូខ្ញុំធ្វើគ្រប់ខែទាំងអស់ណាបាទចាប់ពី171ពងរហូតដល់1000ពង1000លើ1000ពងណាបាទ1000លើ1000ពងអញ្ចឹងខ្ញុំធ្វើបានទាំងអស់ណាបាទឥឡូវនេះខ្ញុំថតឲ្យបងបងមើលដើម្បីឲ្យគាត់បានឃើញទូរបស់គាត់បាទទៅខាងក្រៅបាទទៅខាងក្រៅអញ្ចឹងនេះគឺជាទឹកខាងលើដែលយើងដាក់ឲ្យវាពេញប៉ុន្តែនៅពេលបងចាក់ឲ្យវាហូរទៅក្នុងខ្លះបងចាក់បន្ថែមដើម្បីយើងត្រៀមទឹកការពារដល់ពេលវាអស់បាទហើយនេះគឺជាគម្របបាទគម្របដែលយើងចង់លាងធុងខាងក្នុងឬក៏ចង់សេរីពងសេរីអីគឺយើងបើកគម្របហ្នឹងណាបាទគម្របហ្នឹងហើយខាងនេះដែរគឺជារុនពេលកម្ដៅលើសគឺវាបាញ់ចំហាយឡើយវាកំពុងបាញ់ចំហាយបាទដោយសារខែក្តៅអញ្ចឹងគឺកម្ដៅក្នុងទូវាលើសក្នុងលើសវាផ្ដាច់អំពូលឲ្យភ្លឺដល់ពេលដល់កម្រិតវាបាញ់ចំហាយគឺវាបាញ់មកបាទឥឡូវវាកំពុងបាញ់បាទវាកំពុងបាញ់បាទឥឡូវចង់ដឹងបាញ់បាញ់មើលចាំមើលអាឥឡូវដាក់អំបោះមួយនេះអំបោះរ៉េបាទបាទបើស្គាល់ឲ្យសួរបងណាបាទអរគុណច្រើន។